ចាត់រទស្សនិកជនស្ថាប័នហិរញ្ញវត្ថុចំនួន 2បានចាប់ដៃគ្នាធ្វើកិច្ចសហប្រតិបត្តិការបង្កើននូវវិសាលភាពធ្វើប្រតិបត្តិការបម្រើដល់អតិថិជន ស្ថាប័នហិរញ្ញវត្ថុធំៗពីរនៅក្នុងប្រទេសកម្ពុជាកាលពីរសៀលថ្ងៃទី26ខែអាសីហាបានប្រកាសធ្វើកិច្ចសហប្រតិបត្តិការរួមគ្នាដើម្បីពង្រីកវិសាលភាពប្រតិបត្តិការនិងផ្តល់ជំរើសកាន់តែងាយស្រួលបំពេញតម្រូវការអតិថិជនស្របពេលដែលតម្រូវការនៃការផ្ទេរប្រាក់ទៅមកតាមប្រព័ន្ធអនឡាញកំពុងប្រើប្រាស់យ៉ាងពេញនិយមនៅក្នុងប្រទេសកម្ពុជា ភាពជាដៃគូនេះត្រូវបានធ្វើឡើងរវាងធនាគារស្ថាបនាជាមួយនឹងក្រុមហ៊ុនលីហួភេប្រូភីអិលស៊ីផ្ដល់សេវាផ្ទេរប្រាក់និងទូទាត់ប្រាក់ប្រកបដោយសុវត្ថិភាពនិងទំនុកចិត្តពីសំណាក់អតិថិជនតាមរយៈការប្រើប្រាស់ស្ថាបនាម៉ូបាលនិងលីហួវេលុយអេប លោកលឹមអូនប្រធាននាយកប្រតិបត្តិធនាគារស្ថាបនាបានអះអាងថាកិច្ចសហប្រតិបត្តិការផ្នែកហិរញ្ញវត្ថុនានាដែលរួមទាំងកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមហ៊ុនលីហួភេប្រូគឺការបង្ហាញនៃការផ្តោតការយកចិត្តទុកដាក់ខ្ពស់ក្នុងការពង្រីកវិសាលភាពសេវាកម្មផ្នែក លោកបន្តថាតាំងពីការចាប់បដិសន្ធិមកធនាគារបានឃើញពីការផ្លាស់ប្តូរជីវវិជ្ជមាននៃកម្រិតជីវភាពប្រជាជនកម្ពុជារាប់ពាន់នាក់តាមរយៈការផ្តល់នូវសេវាកម្មកាន់តែទំនើបនិងកាន់តែប្រសើរជាមួយនឹងបច្ចេកវិទ្យាកាន់តែទំនើបរបស់ខ្លួនលើពីនេះកិច្ចសហប្រតិបត្តិការដៃគូថ្មីនេះនឹងផ្តល់ភាពកាន់តែងាយស្រួលដល់អតិថិជនបន្ថែមទៀត លោកអង្ញាលីសុភីប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនលីហួភេប្រូភីអិលស៊ីក៏បានថ្លែងឲ្យដឹងដែរថាការចាប់ដៃគ្នារវាងក្រុមហ៊ុនទាំងពីរនឹងក្លាយទៅជាយន្តការមួយដ៏មានប្រសិទ្ធភាពក្នុងការជួយលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋនិងផ្តល់ភាពងាយស្រួលដល់ពួកគាត់ក្នុងការធ្វើប្រតិបត្តិការសេវាហិរញ្ញវត្ថុ បន្ទាប់ពីដាក់ឲ្យដំណើរការនៅសេវានេះអតិថិជនស្ថាប័នទាំងពីរនឹងកាន់តែងាយស្រួលបន្ថែមទៀតក្នុងការ បង់ប្រាក់កម្ចីក៏ដូចជាផ្ទេរប្រាក់និងទូទាត់កម្ចីសម្រាប់ដំណើរការផ្ទាល់ខ្លួននិងអាជីវកម្មបានតាន់ចិត្តនិងប្រកបដោយសុវត្ថិភាពខ្ពស់បាទ